នេះគឺជាត្រៃដិនរ៉ៃផាយត្រៃដិនរ៉ៃផាយគឺជារបស់កម្រដែលនៅក្នុងម៉ាន់ក្រាស់ទៅគេចាត់ទុកវាជារបស់ដែលខ្លាំងបំផុតមូលហេតុដែលវាកម្រដោយសារតែនេះគឺជាម៉ាន់ក្រាស់ 3D គឺជាម៉ាន់ក្រាស់ដែលពិបាកលេងអញ្ចឹងគេធ្វើឲ្យរបស់ item ខ្លាំងក្នុងម៉ាន់ក្រាស់ខ្លាចជាកម្រនិងអាប់ដេតវាឲ្យខ្លាំងជាងមុនដូចដាវនៅដៃចឹងគឺជារបស់ដែលខ្លាំងមួយក្នុងម៉ាន់ក្រាស់បើធៀបទៅនឹងដាវដៃមិនគឺដាវដៃមិនមាន damage ចំនួន 7 ហើយដាវនៅដៃមាន damage ចំនួន 8 ទៅគេចាត់ទុកវាថាជារបស់ដែលខ្លាំងបំផុតនៅក្នុងម៉ាន់ក្រាស់ដូចគ្នាប៉ុន្តែនៅពេលដែលវានៅជាប់ដៃខ្ញុំគឺគេចាត់ទុកវាថាជារបស់ដែលនៅក្នុងដៃខ្ញុំគឺជា player ដែលខ្លាំងដោយសារតែត្រៃដិននៅក្នុងដៃខ្ញុំគឺជារបស់ខ្លាំងអញ្ចឹងខ្ញុំក៏បានយកត្រៃដិនហ្នឹងតិចដេញចាប់ villager 4 នាក់ដែលបានដេញសម្រាប់ខ្ញុំបន្ទាប់មកវាជាប់អន្ទាក់ខ្ញុំអញ្ចឹងគឺថារឿងនេះគឺវាចាប់ផ្ដើមនៅពេលដែលខ្ញុំកំពុងធ្វើស៊ី villager ចំនួន4 នាក់នៅពេលដែលខ្ញុំធ្វើស៊ីភាលចូលប្រមាណក្បាលហ្នឹងហើយខ្ញុំក៏បានចូលលូតក្នុងភូមិដោយសារតែខ្ញុំរកអាណាចក្រមេសាអត់ឃើញខ្ញុំក៏បាននៅភូមិហ្នឹងចំនួនមួយយប់តោះឥឡូវព្រឹកទៅរកអាណាចក្រមេសាដោយសារតែអាណាចក្រមេសាវានៅឆ្ងាយអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមដើរទៅរកដោយសារតែមេឃឈប់ភ្លៀងខ្ញុំមិនអាចប្រើត្រៃដិនរ៉ៃផាយបានទេអញ្ចឹងខ្ញុំត្រូវតែដើរផ្ទាល់ជើងជួយណាអាណាចក្រមេសាអាណាចក្រមេសានៅឆ្ងាយទៀតដោយសារតែអាណាចក្រមេសានៅឆ្ងាយអញ្ចឹងខ្ញុំក៏បានដើររហូតតខ្ញុំរកឃើញអាណាចក្រមេសាវិញជួយអាណាចក្រមេសា Where is the អាណាចក្រមេសាអូអាណាចក្រមេសាអឺអាណាចក្រមេសាអីទេអាភ្នំឡើងភ្នំចុះភ្នំឡើងភ្នំចុះភ្នំអូអាណាចក្រមេសា yes អាណាចក្រមេសាពេលហ្នឹងខ្ញុំបានដើរចំនួន300ប្លុកតើបខ្ញុំបានជួបប្រាសាទរបស់ខ្ញុំវិញឈ្មោះថាអាណាចក្រមេសាដែលគ្រប់គ្រងទៅដោយដាលីនយេដល់អាណាចក្រវិញហើយតោះ let's go ឥឡូវយើងបានយើងបានត្រៃដិនអីនេះសម្រាប់ការអីគេ heavy hammer យើងអត់តឡើងលវេមើលអូ14 damage តើអ្នកគ្នាឃើញអញ្ចឹងអីគេ
down នៅដនៅពេលដែលខ្ញុំ enchant សាប់នេះ file វា damage របស់វាឡើងទៅដល់14បើធៀបទៅនឹង Minecraft Bedrock Edition ឬក៏ Minecraft Sin វាឡើងតែ13 damage ទេចឹងគេចាត់ទុកថាវាគឺជារបស់ដែលខ្លាំងបំផុតក្នុង Minecraft ដោយសារវាគឺជារបស់កម្រដូច Trident ចឹងនៅពេលដែលខ្ញុំ enchant Rai Pai 3ហើយនឹង Infant Pling 5គឺវាឡើងដល់8រហដង Trident មុននឹងខ្ញុំ enchant គឺវាមានតែ5ណា5 damage ដោយសារតែដាលីនអត់នៅខ្ញុំក៏បានអង្គុយធ្វើស្ដាច់អាណាចក្រអូអញនឹកឃើញមួយចប់ពេលនេះអញនឹកឃើញមួយពេលហ្នឹងខ្ញុំក៏បាននឹកឃើញស្អីមួយសិត kit អញនឹកឃើញហើយ ដោយសារតែខ្ញុំមានពងរបស់ Pillager មិន Pillager គឺជា Ravenger ពេលមុនខ្ញុំ record ខ្ញុំក៏បានចូលក្នុងប្រាសាទ Pillager បន្ទាប់មកវាយ Pillager 2ក្បាលបានពងនឹងចំនួន1 stack តោះដាក់បាក់មិចភ្លៀងមកដោយសារតែខ្ញុំមានពងរបស់ Ravenger ខ្ញុំក៏បានបើក Wither ទៅជាមេឃភ្លៀងរួចហើយខ្ញុំចាប់ឡាំធ្វើស៊ី Let's go Let's go Let's go ตัวนี้ซื้อจากđây ngọc tầng 3 Wait Trident នៅពេលដែលខ្ញុំដឹងថា Trident នៅពេលដែលយើងចាក់ទៅងាប់ទាំង3ខ្ញុំក៏បាននឹកឃើញរបស់មួយគឺ Trident Rai Pai និង Trident Infant Pling នឹកឃើញ Trident Rai Pai និង Infant Pling យើងអាច combo គ្នាទៅអាចវាយឈឺមូលហេតុដែលខ្ញុំនិយាយចឹងដោយសារតែ Trident នៅពេលដែលយើងចាក់ទៅគឺ VC damage ទាំង3 Bye bye Come on nhảy Ngọc bóng 10 Come on nhảy Sau mỗi ác mình nhóm pra Heavy Hammer pra Heavy Hammer ní ác phờm mỗi ra Wait Cái kia bà xa đâu rồi Nó khơi bà xa đâu Bà xa cái kia đâu rồi Bên nó nhóm nó khơi thá nhóm từ đâu bà xa mùi nhóm mình hay vì tha bà xa tay cứ chìa phông độ bóp Pillager Let's go Hello guys Hello What's your name? What's your name? Oh, không có lựa cả. Yes. No. Ôi, cái này chỉ cam xây nè. Shield ba nó. Này, giật ngọt tăng khẽ má. Ngọt rồi. À lấy. Lấy cứ dưới bán chốt chay dài. À lên mơ đai nhưng mơ lang là về rồi. Ngọt vậy.
đaiយើងអត់ឡើងល្វែងហ្នឹងចុះអីគេដាវនឹងភាគច្រើនដល់ពេលយើងកាប់អីទៅវាឡើងល្វែងដោយសារខ្ញុំដាក់ឈ្មោះHeaviest Hammer ហើយច្រឡំ Heaviest Hammer ឥឡូវប៉ុណ្ណឹងចឹង